ថតទាំងយប់បងប្អូនអើយនេះលោកខែចាហ្នឹងហើយខ្ញុំចង់ប្រាប់ទៅអ្នកមួយចំនួនដែលធ្លាប់ប្រមាថខ្ញុំហ្នឹងណាហ្នឹងហើយនៅមុខអង្គរតូចឆ្នាំ2023ចានៅអង្គរតូចណាមុខអសនៈលោកតារាជចាខែ10ថ្ងៃទី30 2023ហើយនឹងមានវីដេអូផ្សេងផ្សេងទៀតដែលគេសភះខ្ញុំហ្នឹងចាខមមិនមកប្រមាថមើងងាយខ្ញុំសពបែបយ៉ាងហ្នឹងណាហ្នឹងហើយហើយមិញហ្នឹងខ្ញុំទម្លាក់វីដេអូទៅមុនហ្នឹងហើយហើយតែចាប់ពីថ្ងៃនេះទៅខ្ញុំនឹងទម្លាក់វីដេអូមួយថ្ងៃមួយមួយថ្ងៃពីរឬក៏3ក៏មិនដឹងណាចាំស្ដាប់សំឡេងខ្ញុំណាហើយដូចខ្ញុំទម្លាក់វីដេអូទៅមុនមិញហ្នឹងខ្ញុំនិយាយថាពួកយើងជាផ្លូវបារមីពិតប្រាកដមិនមែនផ្លូវបារមីក្លែងក្លាយណាបារមីសច្ចៈទៀងត្រង់រងចាំពេលវេលាថ្នាក់លើបញ្ជាបានពួកយើងចាញ់ថ្នាក់លើបញ្ជានោះមិនមែនច្បាប់ឋានកណ្ដាលមិនមែនច្បាប់មនុស្សលោកគឺច្បាប់ទេវតាច្បាប់ឋានលើច្បាប់ព្រះឥន្ទណាតិចទៀតពួកអ្នកឯងឃើញហើយអ្នកដែលប្រមាថផ្លូវបារមីប្រមាថដល់ព្រហ្មញ្ញសាសនាប្រមាថដល់ដូនតាមហានគរខ្មែរណាអានឹងខ្ញុំសូមប្រាប់ឲ្យពួកអ្នកឯងដឹងជាដំណឹងតន់បារមីពិតប្រកបគេលាក់ខ្លួនពួនអាត្មារងចាំពេលវេលារងចាំថ្នាក់លើបញ្ជាបានគេចេញ